mấy ban chỉ biết mình sao lại còn gì tại tôn thì mùi nâng ca tao ba thủ sang đường bỏng lòng pe riêng lắm cứ non ở cha là thật hơn vì chỉ miền hơi bóng ban gì tha ca đại trao ra rồi bây giờ mình chia đi chỉ thò nó cứ chui dân thang mình tết để sao tại dân đi cứ chia sầm này đi chỉ thò cho con mình riêng thiệt từ lỡ bành happy đang ha ba ca trao từ lỡ cô ra bạch mạch đôi chia bóng sông vô nơi chùm lệch không xuống để chạy vì chùm miền để cho mình cua phơi động lòng pe dân ra từ sạo lòng pe đến cứ ấy khăn nơi pe để dân hiến cứ ca hiến bởi dân hư thờ đặt đo từ lỡ ca sọc xá cứ dân đặt xài lên tận tay đo từ lỡ pe nên mình hai dân thờ ta hiến thèm mong đo từ lỡ ca nên ta mong tại dân thờ bên pe đôi chia cái ăn vật một hay tí nhưng lên tủ sắp ra tí tờ một hay tí nhưng lên tủ sắp ra tí tờ rồi còn bàn tay lên nó tầm bay một mặt stray rồi còn những sợi bê điên ai bật thang bàn tay còn can thảm ra tí hỏi thang ra tí hỏi thang ra tí mà mong pi mong đào lừa nè hỏi đẹp xe của con mơ bê điên tay bàn tay con pra tủ sạc ra con nơi mình trở lại đi sao tại con pra bàn tay con che vào lên che hết trong cả biểu hiện mong để con đi hình pra tủ sạc nâng bên nè pe để con mơ mê đi nâng pe nè hai dân pro phải chạy cả bị chia đi chỉ thon nâng đáy lấy cái cùng bông tại ăn đồ con đôi khi bị bọt tôi dạng lươn đang bị hụt lông đang còn nó nạ tí cái ấy sẵn sàng sao bóng kế trên mó cứ khăn khăn mình tên hai dân điện tôi đã scroll website phong ta ca chạy bằng ca khăn thân đi tạo đi bạch mạch bằng ca thẹn đi bạch mạch rồi còn plus vay rồi anh ở xa bồn miền ham bồn miền nam phải bằng ca bồn miền nam áp được con mạch vì sao tại dân ta không khô ra nước ta bạch mạch xong là pro anh dừng tới lên game rồi còn snack hai tôi anh dừng tới hai rồi xong là sẽ đây ai bóng bóng sẽ đây muslim bởi dân được con mơ online mơ ca trôi một cái clear rồi còn anh xanh từng tờ chẳng chia từ này tại đi qua tới đi không có đây để dân mình phong tông á mình qua là mấy xoay ngô cô đồng nhiên phải chạy cả tên nè hơi Facebook rồi nhiều internet đi tay cứ biết không có tham đi đâu bị dân mà thì không phải dân soi tệ ngày nay trong tên khả ảo ông tới khơi tại khả ảo ngày nay trong mơ đường ông tới khơi tại đường vì tam dân tôi á vì bây là khả AI cái hai thằng chặt chi bị thi rồi còn bỏ con AI nó đi bây giờ cũng chi bị sẵn đi trong thằng chuyên giờ ấy bảo sẵn giờ ở trên này bạn ở đây pro Việt Nam nên cái hai thằng không có này chứ sự mà bên tại tôi muốn sụp đổ ôn tại tôi muốn praอย่างไม่เอาเย็นเอาไปสัตว์เพียบคือปลาแต่เป็นยังเหม็นแต่บวกเมอร์เมเรียนละโคนดอกทาเกมพองหมุยเป็นพองถูกนะยังเมื่อไอ้กองตูสัตว์เอาหมุยเกมแต่ยังมือสิบเท่าบักแต่ม้อยังตั้งแต่หมุยเกมเหมือนจะยังปลาคลายยังเล่นคลายยังไอ้คลายไอ้ถึงแต่ปลาปลาไอ้จำโคได้ก็บวกเป็นถึงมือหนึ่งปัจเจกเต้ก็เลยจีบปลาอยู่แต่ปลาหอกได้บ่สันติยังตามบ้านเข้าโคนเรียนเข้าไอ้ถึงตื่นให้เคลย์แบบนั้นให้แต่ต้องถึงมือหนึ่งสำนวนเงยเดียร์ทวงหาตามแต่ต้องจมูกหนึ่งเพียซ่าสู้แทนเนี่ยบองเนี่ยใช้เพียซ่าเหม็นบองเหยี่ยงเล่บ้านเหม็นไปบองเนยไปเฉลยเนี่ยแต่สกอร์บองก็เลยจีคูบองเนยเห็นไปเฉลยกับคนหนึ่งต้องbịบองให้ท่าคนไม่ได้เพียซ่าบองcứ xoayผ่านเต้หรือไปได้เพียซ่าบองxoay bỏได้โจเห็นเต้bỏได้โจเห็นเต้บองคลักขมาดีซ่าแต่ดีต้นคลักดีไซน์nhìn ta bịa xong bây ta bịa clay bịa sưu của bọn trẻ đây hay trẻ tầng ăn ở đây được ở tăng vì hiện bạn thông ở đâu đi chơi lấy nhưng hiểm đồ tiện chứ nhưng cam đạo miền tây tới hiểm cua nên anh mười cái hay còn nhựa miền phạm thì sách nó cam tới chi lan tới hiểm ai bóng pon đôi kẹp xây để miền con miền thiểu thiệp đừng đài hay bong slide cái làm mình tay mình tới slide cái bàn tay tại bong chạm vô bên người để bong apply người để bong cho sao đi chơi lấy đi dẹp bên 1 năm là để bong nước rồi bong làm vì món cứ bong tới hiểm chết tới hiểm vô nơi bay nhà xác nóแต่ตรงที่มือนักการบอลขนาดที่สร้างเลยจึงต้องจัดดำเห็นปีกลมเล็ดหรือแบบที่ปีเอฟพอลไอ้มอเป็นเองจึงตื่นก็เห็นยังเห็นแต่ยังที่ยิ้มใส่เมื่อหนุนไอ้นะพอการแต่ตรงที่มือนักที่สร้างเลยหรือก็มีแต่คืนเรื่องไอ้แต่ละครูก่อนยี่มอเพราะฉะนั้นยังอ่านบทคือมีแต่ดาเด่นที่กับบอลที่ยิ้มเห็นโซเซ่ขอจันตามออนไลน์หรือก็โซเซ่แทนซัวไอ้จึงชอบไอ้ตะเมย์ยูทูบก็ได้ไอ้ก็ได้เรียนยี่ตามกระจอกตามไอ้จึงเติมเพียซ่าแต่แดดตะโนไอ้จึงก็ตัวบ้านแต่แล้วไปจะบอลก็ปุ่งเรื่องได้คือเรียนหมอโคตรได้ก็เจ้าได้บอลก็เมียนใจตลอดกลุ่มเลยปุ่งนะสดใสหรือซออันตรายเย็นได้บันไตchi chừng này nguyên thang của bong luôn anh cháu nữa về để cái thang luôn anh soi phải phía xa nữa về để
ដឹងអត់នៅក្នុងខ្លួនមនុស្សរបស់យើងណាអល់ឡោះបង្កើតមកគឺមិនចេះគ្រប់សពទាំងអស់ទាំង10ចេះទាំង10តែប៉ុន្តែគឺអល់ឡោះបង្កើតមកគឺយើងមានភាពយូនិកនៅក្នុងខ្លួនម្នាក់ដូចជាបងខ្សែខាងភាសាអីចឹងទៅខ្សែខាងបច្ចេកទេស digital អីចឹងទៅបងរៀងប៉ាន់ខាងនិយាយ public speaking ការធ្វើ MC ឬក៏ធ្វើចូលរួមការងារសមាជិកឬក៏បងចូលរួមអីផ្សេងចឹងទៅវាមានជំនាញខុសៗគ្នាហើយអ្នកខ្លះគាត់បកកែខាងហ្នឹងក៏គាត់ទៅតំណាងអន្តរជាតិទៅលើឆាកអន្តរជាតិជាតំណាងជាតិចឹងទៅបងក៏នេះទៅក៏បងបច្ចេកទេសដល់បងចឹងទៅយើងបែងចែកបឡំគ្នាហើយកុំប្រៀបធៀបខ្លួនឯងជាមួយនឹងកម្រិតកម្ពស់ឬក៏កម្រិតទាបគឺយើងមានតែការចាប់តាមប៉ុណ្ណោះហើយទទួលបានលទ្ធផលខ្លីៗប៉ុណ្ណឹងហើយបន្តទៀតតកតងជាមួយនឹងសំណួរអូនថាយើងងាកមកឃើញថាសម័យបច្ចុប្បន្ននេះគឺតកតងជាមួយនឹងសុខុមាលភាពផ្លូវចិត្តក៏ដូចជាសុខភាពផ្លូវចិត្តហ្នឹងមិនថាកុមារក៏ដូចជាយុវវ័យក៏ដូចជាយុវចាស់អីគាត់តែងតែមានបញ្ហានៅជួបនៅរឿងហ្នឹងយើងបង្កើតយើងអ៊ីស្លាមយើងស្រួលតែយើងដឹងឲ្យថាការទៅចងកសម្រាប់ខ្លួនប្រតិជីវិតអីអញ្ចឹងទៅមិនពេលក្រោយយើងស្លាប់ទៅមិនយើងមានផ្ទះរបស់យើងបណ្ដោះអាសន្ននៅថ្ងៃអាខិរ៉ាតយើងមានគម្ពីរយើងមានអីនៅអ៊ីស្លាមយើងមានជំនឿយើងមានអល់ឡោះហេតុអ្វីនៅតែបណ្ដោយឲ្យសុខភាពផ្លូវចិត្តរបស់យើងនឹងមកគៀបសង្កត់របស់យើងសុខភាពផ្លូវចិត្តនឹងមិនមែនមកពីអីទេមកពីអ៊ីប្លេសដែលហៅថាស្វ័យតនឹងឯងដែលវានាំយើងហើយនៅក្នុងខ្លួនរបស់មនុស្សម្នាក់តែមានភាពអវិជ្ជមាននៅក្នុងខ្លួនពេលខ្លះឧទាហរណ៍ថាបងនេះមកទីនេះអីបងថាតបងសុយនេះគាត់ប្រាប់មកបងថាគាត់ថានេះណាតើឯងទៅធ្វើចែកចំណេញអត់ពលបានអត់ក្នុងចិត្តបងថាអត់ទៅទេចំណេះដឹងបង1%ហ្នឹងហើយភាពក្លាហានរបស់បងឡើង99%អញ្ចឹងក្នុងខ្លួនបងនេះប្រាប់បងថាកុំទៅបើទៅខ្មាស់គេហើយនិយាយទៅអត់ចេញហើយគេឡាយគេអីទៀតចាំមើលចេញចោះចាំមើលចេញចោះប៉ុន្តែអាចចិត្តមួយទៀតគេថាបើសិនជាយើងចេះហើយអត់ចេះរំលែកបងពិសោធន៍សួរថាតើដល់ពេលណាតើបើយើងស្លាប់ទៅថ្ងៃស្អែកយើងមានអីបន្សល់ទុកឲ្យគេនឹងចង់ចាំពីយើងថាគាត់ម្នាក់នេះជាអ្នកណាជាម្នាក់ណាយើងជាយើងចែកមិនមែនត្រឹមតែយើងមានតំណែងឬក៏យើងខ្លាំងខ្លានិយាយទៅគឺហ៊ានតែពីថាគឺហ៊ានពេញមួយជីវិតស្វែងរកគ្រប់ទិសទីចែករំលែកបងមកទីនេះក៏បងហ៊ានដែរនេះជាលើកទី1របស់បងដែលបងមកធ្វើការទេវិភាសាដល់បងប្អូនអញ្ចឹងអាសុខភាពផ្លូវចិត្តនឹងវិញគឺវាមានតាមកម្រិតស្ត្រេសកម្រិតអីចឹងទៅដូចថាតែមានជំនាញចឹងឯងបើយើងជឿទៅលើព្រះជឿទៅលើអល់ឡោះហើយយើងសូមបំពេញអល់កុរអានទៅការបងទៅយើងសូត្ររាល់ថ្ងៃសូត្រអីចឹងទៅយើងស្ដាប់អង្គគាត់ចែករំលែកនៅក្នុង Facebook ឬក៏យើងមករៀននេះយើងពង្រៀនធៀបខ្លួនឯងទៅដល់អ្នកដទៃអ្នកខ្លះគាត់ហ៊ានបកកាយហើយប៉ុន្តែគាត់តែគិតថាខ្ញុំអត់ស្អាតអញ្ចឹងខ្ញុំរៀនខ្វះនេះខ្វះនោះហើយអ្នកខ្លះគាត់ស្អាតប៉ុន្តែគាត់អត់រៀនបកកាយគាត់ថាគាត់អត់រៀនបកកាយគាត់អត់ចំណូលទៅទីប្រៀបធៀបខ្លួនឯងហើយអត់មានភាពជឿជាក់អត់មានភាពក្លាហានយើងឡេះឡោះយើងចែងចោលយើងរស់ឡើងឲ្យខ្លួនឯងរហូតសួរថាតើដល់ពេលណាដែលយើងគិតថាខ្លួនឯងមានcommitment មានភាពយល់នៅខ្លួនឯងគឺទីពិសេសគឺកុំគិតទៅលើរឿងអតីតកាលសុខភាពផ្លូវចិត្តនោះសំខាន់ណាស់អ្នកនរគ្នានៅពេលដែលអ្នកនរគ្នាមុនគេបើសិនជាអ្នកនរគ្នាជាឧទាហរណ៍បង្កើតកំហុសមួយឧទាហរណ៍ថាប្រឡងគណិតយើងរំពឹងថាបានបន្ទូរហូតដល់65ឬក៏តកតងជាមួយនឹងដូចជាបងឧទាហរណ៍បងពិសោធន៍បងជាក់ស្ដែងបងរត់ដាក់ខ្លាំងមែនទែនដូចជាការរៀនបងនេះហាក់គេខ្លួនឯងបន្តិចគឺបងចង់បាននិទេសអាខ្លាំងមែនទែនដោយសារតែយើងគិតថាប៉ាម៉ាក់របស់យើងក៏អត់សូវមានជីវភាពទូទីក៏ឯងឲ្យយើងទៅរៀននៅសាកលវិទ្យាល័យបានតែយើងចង់បានអារូបកតែពេលអញ្ចឹងយើងជាយាមខិតខំប្រឹងប្រែងក្រក់ម៉ោង3ម៉ោងអីអញ្ចឹងផ្សេងខិតខំប្រឹងរៀនអីផ្សេងប៉ុន្តែអាសុខភាពផ្លូវចិត្តរបស់យើងណាវាធ្វើឲ្យយើងធ្លាក់ដល់ណាពេលដោយសារតែយើងអត់បានគេគ្រប់គ្រាន់យើងមើលទូរស័ព្ទហើយយើងឃើញគេរៀនបានបកកែរៀនចេះគណិតចេះយើងប្រៀបធៀបខ្លួនឯងហើយក៏បងអត់ទទួលព្រមសុខភាពខ្លួនឯងបានល្អហើយក៏បងក្តីសង្ឃឹមខ្លួនឯងហើយក៏ទទួលបាននិទេសអត់បានបងទុកគឺនិទេសស៊ីហើយនៅពេលដែលបងទទួលបាននិទេសនោះបងគិតថាបងអត់ចង់មកបន្តការសិក្សានៅសាកលវិទ្យាល័យទៀតទេបងគិតខ្លួនឯងថាមិនបានមេភ័ក្រខ្ញុំឬក៏អីផ្សេងគាត់ប្រកែមិនគាត់មើលទៅធម្មតាគាត់រៀនបានធម្មតាមករៀនរាល់ថ្ងៃដូចខ្ញុំដែរគាត់បាននិទេសអាននិទេសអីចឹងទៅយើងដឹងថានិទេសអត់អាចកំណត់ជោគវាសនារបស់យើងបានទេគេតែនិយាយចឹងប៉ុន្តែក៏ជាឱកាសមួយដែលយើងអាចចាប់យកអាហារូបករណ៍ឲ្យគេស្គាល់យើងឲ្យគេអីយើងបានហើយក៏ជាមោទនភាពរបស់សាលាសហគមន៍ក៏ដូចជាប្រទេសជាតិរបស់យើងដែរពេលយើងសម្បូរទៅធនធានចឹងប៉ុន្តែក៏កុំដាក់កម្រិតខ្លួនឯងពេករហូតទៅដល់លេខស្គាល់ថាសុខភាពខ្លួនឯងមិនកម្រិតខ្លួនឯងមិនអញ្ចឹងត្រឡប់មកវិញថាតើបើសិនជាយើងនៅមើលថែសុខភាពផ្លូវចិត្តខ្លួនឯងនេះប្រសើរឡើងនេះគឺប្រវិធីសាស្ត្រមិនអ្នកទាំងអស់គ្នាកុំបានចូលចិត្តគិតទៅលើរឿងអតីតកាល
ដែលគាត់ខ្លួនឯងធ្វើបង្កើតកំហុសត្រូវតែរៀនពីវាហើយយកវាជាមេរៀនបទពិសោធន៍ហើយនៅពេលអនាគតអ្នកទាំងអស់គ្នាកុំគិតខ្លាំងពេកថាខ្ញុំចង់ធ្វើពេទ្យខ្ញុំអត់មានសមត្ថភាពហ៊ានគួរហ៊ានអីចឹងកុំគិតខ្លាំងពេកបើសិនជាយើងដាក់ plan A ទៅវាអត់ជោគជ័យយើងដើរ plan B ទៅបើ plan B អត់ជោគជ័យទៀតយើងដើរ plan C ទៅយើងដើរនេះរហូតអ្នកទាំងអស់គ្នាពឹងតបាត់កៅទៅលើអល់ឡោះអ្នកទាំងអស់គ្នាអល់ឡោះគាត់ស្គាល់ផ្លូវយើងច្បាស់ទៅពេលខ្លះគាត់សាកល្បងយើងឲ្យយើងជួបរឿងខកចិត្តជាច្រើនប៉ុន្តែត្រឡប់មកវិញថាតើផ្លូវដែលគាត់ជ្រើសរើសនោះគឺមិនគឺវាស័ក្តិសមជាមួយនឹងយើងបំផុតទាំងពេលវេលាទាំងអ្វីដែលទាំងអស់គឺយើងមានអល់ឡោះហើយយើងមានហុកមមានអីផ្សេងៗយើងហ៊ានអ៊ីស្លាមយើងហ៊ានដូចជាពាក្យនៅក្នុងកូរ៉ានគឺអ៊ីក្រាចាប់ដើមឡើងដោយការរៀនគឺហ៊ានឲ្យច្រើនទាំងមើលទាំងផ្លេចនៅក្នុងសង្គមដែលគេកំពុងលួចឆាយកំពុងវិវត្តយើងគិតថាយើងរស់នៅលើទំនានេះគឺបណ្ដោះអាសន្នតែប៉ុណ្ណោះយើងគិតថាយើងនៅមានគពតយើងនៅមានថ្ងៃអធិរាជអញ្ចឹងយើងធ្វើតែអំពើល្អយើងមិនធ្វើល្អគាត់តែយើងនឹងមានលុយហើយតែបានចាក់សតកោគេទេសម្រាប់តែការជួយគេសម្រាប់តែស្នាមញញឹមរបស់យើងទៅជាសតកោយើងជាយើងធ្វើបាឡាតិចតិចធ្វើអំពើល្អឲ្យច្រើនគឺសុខភាពរបស់ផ្លូវចិត្តរបស់យើងទៅរៀបប្រសើរយើងជួយចែករំលែកយើងគម្រាមភាពខ្លួនឯងយើងមានភាពគឺជាមានសក្តានុពលខ្លួនឯងហើយយើងគិតថាយើងរស់នៅតែបណ្ដោះអាសន្នប៉ុណ្ណោះយើងមានគពតតើយើងបានត្រៀមខ្លួនរួចហើយនៅក្នុងការឆ្លើយសំណួរទៅលើម្លេចកាត់ឬក៏ផ្សេងអីតើអធិរាជរបស់យើងជួបរឿងអីយើងត្រូវគិតអញ្ចឹងបងមិនអត់ខ្ចោះឬក៏ពោពេកឬក៏ខ្សោយលិហាអីទេប៉ុន្តែបងជាមេរៀនដែលយើងជាអ៊ីស្លាមតែយើងទៅខ្លាចអីយកឈ្នះសៃតនប្រជាប្លេកនៅនាំឲ្យយើងជួបនៅរឿងផលវិបាកសម្រាប់បងមានតែប៉ុណ្្នឹងសូមអរគុណអូនំបែសំណួរសួរសួរគុំបងសូមបន្ថែមបន្តិចទៅដល់ទៅនឹងចំណុចបញ្ហាផ្លូវចិត្តតើមានវិធីសាស្ត្រអ្វីខ្លះដើម្បីបំបត្តិនៅការ stress របស់យើងណាអញ្ចឹងនៅកន្លែងនេះបងមាន4-5ចំណុចខ្លីៗ